បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមពំនាំយកនៅព័ត៌មានកីឡាមួយក្តៅក្តៅតែម្ដងបន្ទាប់ពីច័ន្ទវឌ្ឍនាការពេលនេះដល់វេនកែវសុភ័ក្រម្ដងហើយគ្រូបង្វឹកក្លឹបបាល់ទាត់ PKNP បានព្រមានចំពោះទម្រង់លេងរបស់កីឡាករខ្សែប្រយុទ្ធកែវសុភ័ក្ររូបនេះក្រោយពីបង្ហាញខ្លួនមិនបានល្អក្នុងពីប្រកួតចុងក្រោយរងបរាជ័យជាបន្តបន្ទាប់គ្រូបង្វឹកក្លឹបទៅតឡើងមកពីលីកទី2របស់ម៉ាឡេស៊ីរូបនេះបានព្រមានយ៉ាងធ្ងន់ថាបើទម្រង់លេងរបស់គេមិនបានល្អប្រសើរទេនោះក្លឹបអាចនឹងបញ្ចប់កងត្រាមុនរដូវកាលនេះហើយពិតណាស់ក្នុងនាមជាកីឡាករខ្សែប្រយុទ្ធជួរមុខវាមានកិត្តិយសពិតមែនតែវាក៏ជាការរងសម្ពាធយ៉ាងធ្ងន់ធ្ងរណាស់ដែរបើសិនជាមិនអាចសម្រេចទីឬក៏បំពេញតួនាទីមិនបានល្អនោះសង្ឃឹមថាកីឡាករកម្ពុជាយើងនឹងខិតខំប្រឹងប្រែងដើម្បីខ្លួនឯងនិងដើម្បីជាតិកម្ពុជាយើងទាំងមូលផងដែរបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានព័ត៌មានកីឡារបស់យើងខ្ញុំ